ថ្ងៃហ្នឹងកំពុងតែស្ងាត់ការងារផងស្រាប់តែមានមួយគាត់បដើមតូមិនបដើទេអធិស្ឋានគាត់អូសយកមកឲ្យខ្ញុំធ្វើឲ្យគាត់ថាម៉ូតូ Summer នេះខូចយូរហើយទុកចោលប្រហែលជាជិតកន្លះឆ្នាំហើយបងប្អូនតាំងពីភ្ជុំអញ្ចឹងឥឡូវគាត់សម្រេចចិត្តថាអូសយកមកឲ្យខ្ញុំមើលឲ្យហើយហើយអា Summer នេះដែរវាមានបញ្ហាជាមួយនឹងនេះបងប្អូនឃើញជាក់ស្ដែងទេពពួកនេះគឺភាកច្រើនធ្វើទុកជាមួយនឹង motor សាំងតែម្ដងបងប្អូនដោយសារតែធុងសាំង reservoir សាំងវាគឺនៅខាងក្រោមអញ្ចឹងវាងាយនឹងធូលីឬមួយក៏ទឹកចូលបងប្អូនទឹកហើយពួកនៅកន្លែងហ្នឹងនឹងតែជ្រាបចូលកន្លែងណាក៏វាជ្រាបចូលដែរនិយាយឡើងអធិស្ឋានបងប្អូនវាលឿនមានបញ្ហាមែនតើជាមួយនឹង motor សាំងតាមពិតទៅមកពីខ្ញុំដឹងថា motor សាំងដោយសារតែម្ចាស់គាត់ប្រាប់ខ្ញុំថាដំបូងគាត់ធ្លាប់ដូរម្សាឲ្យជាមួយនឹង motor សាំងនេះគឺបានរយៈពេលប្រហែលជាមួយឆ្នាំជាង2ឆ្នាំដែរគាត់ដាក់ motor សិនអញ្ចឹងប្រហែលជាវាមកពី motor ទៀតហើយបានបើកសារមកអត់លឺ motor ពេលដែលខ្ញុំឆែកមើលប្រព័ន្ធភ្លើងឆែកមើលអីទៅគឺវាមានមកគ្រប់អស់ហើយបងប្អូនអ្វីដែលសំខាន់ពេលដែលបើកសោកវែកមកគឺអត់មានលឺ motor សាំងងាក់ងឿតអីទេតោះឥឡូវកុំរៀបរាប់ច្រើនអញ្ចឹងមក unboxing ជាមួយនឹង motor ស៊ីននេះបងប្អូនហ្នឹងហើយឃើញទេសនំសេនប្រអប់តែម្ដងមិនមែនលុំលុំទេណាបងប្អូនហើយក៏មិនមែនយើងធូរថ្លៃដែរថ្លៃសនំដែរក៏ប៉ុន្តែយើងដាក់ជាមួយនឹង motor សេនគឺវាប្រើបានយូរបងប្អូនហ្នឹងហើយវាមិនងាយនឹងមានបញ្ហាទេយ៉ាងតិចបំផុតក៏មួយឆ្នាំជាងទៅនិយាយតែមួយឆ្នាំជាងបងប្អូនព្រោះគាត់ថាគាត់ដូរជាមួយនឹង motor នេះបានរយៈពេល2ឆ្នាំហើយអញ្ចឹងគាត់ឲ្យខ្ញុំដាក់ជាមួយនឹង motor សេនគាត់ឲ្យខ្ញុំដាក់ motor ថ្មី motor ឡូទេហ្នឹងហើយហើយបងប្អូនទាំងអស់គ្នាគួរតែដាក់ជាមួយនឹងរបស់សេនសេនទៅវាថ្លៃក៏ពិតមែនក៏ប៉ុន្តែអាចនឹងប្រើបានយូរគុណភាពវាខុសគ្នាឆ្ងាយដូចបាទនឹងប្រព្រំអញ្ចឹងណែបងប្អូនតាមមកអត់មើលទាំងអស់គ្នាទាញចេញមកហើយខ្វិចនេះអានេះហើយគេហៅថាបោះសេនបងប្អូនហ្នឹងហើយមិនមែនលុំលុំទេណាហើយក៏មិនមែនរៀងធូរថ្លៃដែរគ្រាន់បើដែរអញ្ចឹងបើសិនជាបងប្អូនដែលប្រើម៉ូតូអូតូភាគច្រើនគឺវាមានបញ្ហាជាមួយនឹងម៉ូទ័រនឹងតែម្ដងអញ្ចឹងយើងគួរតែថែទាំសាំងឲ្យបានល្អបំផុតជិះមិនឧស្សាហ៍អស់ហើយមួយទៀតយើងប្រើតែសាំងការ៉ាសាំងល្អបងប្អូនពេលដែលខ្ញុំដាក់ម៉ូទ័រហើយជិះប្រយដេក៏ស្រួលជិះទៅក៏មានកម្លាំងហក់ល្អដែរបងប្អូនពេលដែលម៉ូទ័រវាគ្រប់គីឡូអញ្ចឹងណាណែបន្ទាប់ពីចាញ់វីដេអូមួយនេះបងប្អូនខ្ញុំនឹងបង្ហាញប្រាប់បងប្អូនមកបន្តិចទៀតជាមួយនឹងពពួកសោអាសេរ៉ូយើងពេលដែលវាអាលងឃ្លុះខ្លក់ឃ្លុះខ្លក់អញ្ចឹងណាបងប្អូនអាលងក្បាលសោអញ្ចឹងកន្លែងដែលយើងមូលសេរីវាឲ្យវាណែនគឺខ្ចៅមួយនឹងបងប្អូនអញ្ចឹងយើងមានសោតាន់ម្ដងមកយកមកមូលបងប្អូនតែអ្វីដែលសំខាន់គឺយើងទោះតែដោះយកសោចេញមកក្រៅសិនបើសិនជាយើងអត់ដោះចេញទេមូលវាមកល្មមវាអត់ណែនដូចយើងដោះចេញមកក្រៅអញ្ចឹងណាបងប្អូនហ្នឹងហើយបន្ទាប់មកគឺណែនពើងអេមស្រេមតែម្ដងហ្នឹងហើយបងប្អូនវីដេអូដែលចែកម្លែកតិចតួច។